ពិតជាកូនប្រសាល្អមែនតារាកំ្លែងនីពាក់មីធ្វើផ្ទះជូនឪពុកម្ដាយក្មេកហើយរៀបចំពិធីឡើងគេហដ្ឋានថ្មីយ៉ាងកក្រឹកកក្រែងទៀតផងបាទស្វាគមន៍ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈបាទពិតជាមិនងាយរកបានកូនប្រសាល្អបែបនេះនោះទេតារាកំ្លែងនីពាក់មីមិនត្រឹមតែចំណាយថវិកាផ្ទាល់ខ្លួនធ្វើគេហដ្ឋានថ្មីយ៉ាងស្កឹមស្កៃជូនឪពុកម្ដាយក្មេកទេថែមទាំងរៀបចំពិធីឡើងគេហដ្ឋានថ្មីយ៉ាងអធិកអធមដោយមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសជាអ្នកមានមុខមាត់នៅក្នុងសង្គមជាច្រើនអ្នកទៀតផងបាទគេនៅចាំបាទថាក្រោយពីបានសាងសង់ផ្ទះដ៏ធំស្កឹមស្កៃជូនឪពុកម្ដាយបង្កើតរបស់ខ្លួននៅឯស្រុកកំណើតគឺខេត្តស្វាយរៀងបាទមួយរយៈមកតារាកំ្លែងនីពាក់មីក៏បានងាកមកធ្វើផ្ទះជូនឪពុកម្ដាយរបស់អ្នកនាងកញ្ច្រឹបដែលជាភរិយារបស់លោកដែលទីតាំងគឺនៅអ្នកលឿងវិញម្ដងបើតាមការរៀបរាប់របស់តារាកំ្លែងរូបនេះបានឲ្យដឹងថាផ្ទះរបស់ឪពុកម្ដាយក្មេកលោកគឺលោកជាអ្នកចិញ្ចឹមប្លង់ដោយខ្លួនឯងហើយទំនេរពីការងារសិល្បៈលោកតែងតែធ្វើដោយសារតែខ្លួនធ្លាប់ជាកម្មករសំណង់ស្រាប់បាទអ្វីដែលគួរឲ្យកត់សម្គាល់ក្រោយការសាងសង់រួចរាល់ផ្ទះរបស់ឪពុកម្ដាយក្មេកនីពាក់មីគឺពិតជាធំស្កឹមស្កៃនិងស្រស់ស្អាតខ្លាំងបាទប៉ុន្តែទោះជាយ៉ាងណាតារាកំ្លែងដែលមានវោហាសាស្ត្រចាក់ទឹកមិនលិចរូបនេះមិនបានទំលាយច្បាស់លាស់អំពីទំហំថវិកាក្នុងការសាងសង់គេហដ្ឋានថ្មីជូនឪពុកម្ដាយក្មេកនោះឡើយបាទមានការលើកឡើងថាការចំណាយគឺមិនតិចម៉ឺនដុល្លារនោះទេចំពោះគេហដ្ឋានដ៏ធំស្កឹមស្កៃមួយនេះបាទមិនត្រឹមតែយកថវិកាផ្ទាល់ខ្លួនសាងសង់ផ្ទះជូនអ្នកមានគុណប៉ុណ្ណោះទេនាយពាក់មីនិងភរិយាថែមទាំងបានរៀបចំពិធីឡើងគេហដ្ឋានថ្មីយ៉ាងអធិកអធមដោយមានការអញ្ជើញពីមិត្តភ័ក្តិក្នុងនិងក្រៅសិល្បៈចូលរួមយ៉ាងច្រើនកុះករនៅក្នុងពិធីនេះកាលពីថ្ងៃទី26កាលពីម្សិលមិញនេះបាទទិដ្ឋភាពនៅក្នុងពិធីគឺមានលក្ខណៈសប្បាយរីករាយអធិកអធមជាខ្លាំងហើយក្នុងនោះក៏មានការលន់មាត់សរសើរដល់សំណាងរបស់ឪពុកម្ដាយក្មេកនីពាក់មីដែលមានកូនប្រសាល្អបែបនេះបាទខ្លះទៀតបានសរសើរដល់ទឹកចិត្តរបស់នីពាក់មីដែលមានភាពកតញ្ញូដល់អ្នកមានគុណមិនថាអ្នកមានគុណបង្កើតឬជាអ្នកមានគុណរបស់ភរិយាខ្លួននោះឡើយបាទគួររំលឹកផងដែរថាប្រិមិត្តបងប្អូនទាំងអស់គ្នាប្រកាសជាធ្លាប់ជ្រាបរួចមកហើយថានីពាក់មីគឺជាតារាកំ្លែងដ៏ល្បីមួយរូបនៅក្នុងប្រទេសកម្ពុជាដែលបានឈរជើងលើវិថីសិល្បៈអស់រយៈពេលប្រមាណជា10ឆ្នាំមកហើយក្រោយពីវិវត្តខ្លួនពីកម្មករសំណង់បាទទោះបីជាពេលនេះនីពាក់មីមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅលើវិថីសិល្បៈក៏ពិតមែនតែនីមិនដែលបានភ្លេចកំណើតរបស់ខ្លួននោះឡើយហើយភរិយាដែលកំសត់កំរជាមួយគ្នានោះក៏នាយតែងតែថតរូបបង្ហោះនិងបញ្ជាក់អំពីជំហរនៃការស្រឡាញ់របស់ខ្លួនមិនកែប្រែនោះដែរបាទឈរជើងនៅលើវិថីសិល្បៈមួយរយៈនេះនាយពាក់មីបានយត់យងបងប្អូនរបស់ខ្លួនជាច្រើនឲ្យមានកេរ្តិ៍ឈ្មោះល្បីល្បាញផងដែរហើយនាយក៏មិនដែលភ្លេចអ្នកមានគុណរបស់ខ្លួននោះដែរដោយនាយតែងតែទិញរបស់ឆ្ងាញ់ឆ្ងាញ់ឲ្យពួកគាត់បានពិសានិងសាងសង់ផ្ទះយ៉ាងធំស្កឹមស្កៃនៅឲ្យស្រុកកំណើតជូនពួកគាត់ផងដែរបាទចំពោះឪពុកម្ដាយក្មេកដែលជាអ្នកមើលថែថ្នាក់ថ្នមភរិយារបស់ខ្លួនតាំងពីតូចក្រូចឆ្មានោះក៏នាយមិនភ្លេចគុណនោះដែរដោយកាលពីឆ្នាំ2021នាយពាក់មីបានធ្វើពិធីក្រុងពេលីសង់ផ្ទះថ្មីជូនពួកគាត់ធ្វើឲ្យមហាជនទាំងក្នុងនិងក្រៅសិល្បៈផ្ទុះការសរសើរពេញបណ្ដាញទំនាក់ទំនងសង្គម Facebook តែម្ដងរហូតមានព័ត៌មានយកទៅចុះផ្សាយប្រងព្រឹត្តទៀតផងបាទរហូតមកទល់នឹងពេលនេះផ្ទះនោះគឺបានសាងសង់រួចរាល់ហើយហើយមើលទៅគឺពិតជាស្រស់ស្អាតធំស្កឹមស្កៃមិនចាញ់ផ្ទះឪពុកម្ដាយបង្កើតរបស់លោកនោះឡើយបាទហើយនៅថ្ងៃទី26កាលពីម្សិលមិញនេះបាទនាយពាក់មីបានធ្វើពិធីឡើងផ្ទះថ្មីហើយនាយបានបង្ហោះរូបថតអមដោយសារបញ្ជាក់ថាឡើងផ្ទះឪពុកម្ដាយក្មេកល្ងាចនេះ
បាទតាមរយៈការបង្ហោះនេះអ្នកគាំទ្របានចូលទៅខមមិនប្រងព្រាតថាគួរឲ្យសរសើរណាស់បងកូនប្រសាដែលកតញ្ញូបាទជូនពរបងរកស៊ីទទួលទានកាន់តែរីកចម្រើនបាទអ្នកខ្លះទៀតបានខមមិនថាកូនកតញ្ញូដឹងគុណឪពុកម្ដាយពិតជាល្អមែននិងមានមតិខមមិនជាច្រើនទៀតដូចជាផ្ទះស្អាតណាស់ម៉ូដបុរាណអញ្ចឹងគឺលយអ្នកខ្លះទៀតបានខមមិនថាផ្ទះម៉ែក្មេកស្អាតជាងផ្ទះម៉ែបងពាក់មីនិងមានមតិខមមិនជាច្រើនទៀតដូចជាពូពាក់មីពូកែចេញប្លង់ផ្ទះណាស់ស្អាតមែនទែនសូមសរសើរទឹកចិត្តបងប្រុសធ្វើបុណ្យជាមួយព្រះរស់យកបុណ្យតនាអស់បងនិងមានមតិខមមិនជាច្រើនទៀតដែលយើងមិនអាចរៀបរាប់អស់បាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមគោរពជូនពរនិងអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានទស្សនាបាទក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ